ba thầy tầm lọ bao nhiêu mới tiết cứ này dương sầm rạ về ngày trăng á bom ồn chấn siêu tất cả những cái dương thở bùm pom này bao dương được nè bà tại sao nhom thật mấy nhom phơi ca nhom thở công tơ thở tu sáp nhom tập trung vậy tới được mẹ rõm hai về hiện chọc hộp nét này nhom hiện cả hòm chẳng là bạc mà xâm được chẹt bạc hai lại chẳng tới về hiện cả hòm bà chẳng là ní cứ nhóm còn mình plek đá chỉ mùi nè tôi ta ai khen này hai cứ chỉ doctor sầm mẹp thai tôm nơi chọc luôn mà thay buồn màu mà nhom bà nè để pra chỉ mùi năng tôi ta ai khen này ha làm bay từ tôi ban từ tập tiếp thuê đong từ tập tiếp là om rồi phía rồi á nè bà chấm bom ôn ai phải cúp chỉ mùi năng hai bộ clean đi nó bom ôn chấmแล้วnhưng mà pra pi របៀបប្រាណាគឺដំបូងគឺយើងធ្វើការបាញ់បាទបាញ់hai pol លើមុខយើងបាញ់ចូលកប់ភ្នែកក៏អីដែរបន្ទាប់ពីខ្ញុំបានបាញ់ជាមួយនឹង hai pol clean ហើយគឺបាទខ្ញុំត្រូវបន្តភ្នែកអត់ពិបាកទេបងប្អូនណាមួយខាងមួយដំណក់អូខេបងប្អូនមួយខាងមួយដំណក់អស់បញ្ហារឿងភ្នែកទៀតហើយបងប្អូនបាទដោយសារតែ Hypo Clean នេះគឺអាចសម្លាប់មេរោគរហូតដល់ 99.99% បងប្អូនអញ្ចឹងយើងបាញ់ចូលភ្នែកឬក៏បាញ់ចូលមាត់អីក៏អត់អីដែរបងប្អូនណាដោយសារតែវាជាប្រភេទ organic ទេបងប្អូនណាបាទបងប្អូនហើយ Hypo Clean ណាមិនត្រឹមតែជួយសម្លាប់មេរោគទេបងប្អូនវាជួយផ្ដល់សំណើមដល់ស្បែករបស់យើងណាជួយឲ្យស្បែករបស់យើងនឹងភ្លឺរលោងមានសំណើមផងដែរបាទហើយជាពិសេសបងប្អូនគាត់មិនថាបរោះមិនថានារីដែលចូលចិត្ត make up គឺអាចប្រើបានមុនពេល make up ដើម្បីសម្លាប់មេរោគហើយក៏ជួយបាញ់ទៅវាជួយឲ្យស្បែកមុខរបស់យើងនេះបើកកោសិកាដើម្បីឲ្យអាម្សៅហ្នឹងផាត់ទៅចូលបានល្អហើយដល់ពេលយើង make up ហើយបាញ់ទៅគឺធ្វើឲ្យម្សៅហ្នឹងចូលកាន់តែល្អថែមទៀតបាទហើយសម្រាប់បងប្អូនដែលចង់បានណាបងប្អូនអាចរកទិញបានគ្រប់តំណែងចែកចាយតាមប៉ាម៉ាស៊ីក៏មានដែរបងប្អូនហើយបងប្អូនអាចឆាតចូល page គណៈកម្មការថែទាំភ្នែកដើម្បីទទួលបាន promotion បងប្អូនជាវជាមួយនឹង Total Eye Care នេះនឹងមាន promotion ថែមជាមួយនឹង Hypo Clean នេះតែម្ដងមួយដបអញ្ចឹងចំណេញបងប្អូនណាគឺទិញមួយគឺថែមមួយតែម្ដង Total Eye Care គឺជាជម្រើសដ៏ល្អបំផុតសម្រាប់សុខភាពភ្នែករបស់អ្នកតោះចាប់ផ្ដើមថែរក្សាសុខភាពភ្នែកទាំងអស់គ្នានៅទីនេះ